ស្រឡាញ់ហើយនឹងខាងកញ្ញាពើកោះក្បីនៅក្នុងកម្មវិធីហើយនឹងធីមការងាររបស់យើងនៅក្នុងបន្ទប់ផ្សាយស្រាប់មកនេះបាទមានដូចជាសារ៉ាមានមនិតហើយនឹងខាងមេគីផងដែរនៅក្នុងកម្មវិធីប្រតិកម្មបន្តណាបាទអញ្ចឹងស្រាប់លោកអ្នកដែលគាត់មានជាព័ត៌មានបន្តនៃការជួបអីផ្សេងផ្សេងគាត់នៅតែតាក់ទៅមកខាងវិទ្យុ ABC បានជួបរឿងយើងរងចាំទទួលណាហើយសម្រាប់មកនេះផ្ទាល់តែម្ដងគឺយើងមានការ live យើង live នៅក្នុង page អាចារ្យ A ណាប្រិមិត្តរបស់យើងអញ្ចឹងគឺអាចចូលមើលទាំងអស់គ្នាថ្ងៃនេះអត់មានវត្តមានលោកគ្រូទេបាទមានសាឡាស៊ីពៅនឹងធីមការងាររបស់យើងមនិតសារ៉ាហើយនឹងខាងមេគីអរគុណតោះឥឡូវយើងសុំអរគុណដល់ម្ចាស់បឋមកម្មវិធីសិនបាទអរគុណដល់ខាងបាទកុងហ្វឡុងបាទគ្រឿងបរិការទូរស័ព្ទដែលឈិនមុខគេមានទាំងភាសាកាសផៅបែនៅឆ្នាំសាក់ដែលមានគុណភាពល្អជាពិសេសលោកអ្នកកុំភ្លេចណាចូល download app របស់កុងហ្វឡុងដើម្បីទទួលបាននូវព័ត៌មានផ្សេងផ្សេងទីពីផលិតផលកុងហ្វឡុងលេខទូរស័ព្ទ016 7770775នៅម្សៅទៅដល់គូហ្វរ៉ង់បបេជាជំរឿនដល់ល្អតែមួយគត់សម្រាប់កូនរបស់លោកអ្នកជាពិសេសហ្វរ៉ង់បបេគឺគេមានកម្មវិធីជាច្រើនណាស់សម្រាប់លោកអ្នកដែលគាត់តេញហើយគឺយើងមានកម្មវិធីដូរដើម្បីទទួលបាននៅទៅដល់គូហ្វរ៉ង់បបេក៏ដូចជាការថែមជូនពិសេសផងដែរលេខទូរស័ព្ទរបស់ហ្វរ៉ង់បបេ012 809 7211មិនសាច់ទៅដល់គូហ្វរ៉ង់បបេជាជំរឿនល្អបំផុតសម្រាប់កូនរបស់លោកអ្នកបាទនៅបន្តទៀតអរគុណជាបន្តទៅកាន់នៅលោកមហា9កុំភ្លេចទិញនៅលោកមហា9អាចបង់រំលងបាន 20% 40% ឬមួយក៏បង់រំលងសិត 100% សម្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចតាក់ទងទៅកាន់នៅលោកមហា9 081 96 99 Storm ជាប្រភេទតាមលៀបផ្ទះដែលល្អចំណោមចូលមកពីខាងប្រទេសជប៉ុនដែលមានបច្ចេកវិទ្យាមកពីខាងប្រទេសជប៉ុននាំចូលមកដែលអ្នកគាត់ជំនាញមកពីខាងប្រទេសកម្ពុជានឹងគឺចំនួន20ឆ្នាំមកហើយសាកសួរព័ត៌មានបន្ថែមទៅកាន់ Storm 092 802 83នៅអរគុណជាបន្តទៅកាន់ Medphone សពបដោលុយបដោលុយបានកាន់តែច្រើនជាងមុនឥឡូវនេះលុយ1ដុល្លារបដោបានរហូតដល់150ដុល្លារដែលស្មើនឹង3000នាទីឬទៅនឹងអ៊ីនធឺណិតស្មើនឹង6000មេហ្គាបៃតដើម្បីបដោសុំចុចផ្កាយ6236ផ្កាយ100ត្រង់ជ្រុងប៉ារ៉ាមីបន្ថែមតទៅកាន់ Medphone 1777 Medphone កាន់តែចិត្តស្និទ្ធនឹងអស់គាត់ជួយបន្តទៅកាន់ចាំមន្តីបច្ចរៃចាំមន្តីបច្ចរៃស្រាប់លោកអ្នកដែលគាត់ចង់ដឹងព័ត៌មានបន្ថែមចង់ឆែកចង់ត្រួតពិនិត្យចង់សួរសុខភាពពិភាក្សាដែលផ្ទាល់ហ្នឹងគឺអាចទៅកັບព្យាបាលនិងពិគ្រោះពិភាក្សាដែលផ្ទាល់ជាមួយនឹងខាងវិជ្ជាជីវៈដែលគាត់មានជំនាញការច្បាស់លាស់មកពីខាងវៀតណាមតែម្ដងអញ្ចឹងសាកសួរព័ត៌មានបន្ថែមដល់កម្មវិធីបច្ចរៃភ្នំពេញ071 856 7777 071 856 7777ទីតាំងនៅខាងផ្លូវជាតិ1នៅខាងភូមិតងៅសកាត់នេះរកខណ្ឌច្បងបរិធានីភ្នំពេញចា៎បាទអរគុណឥឡូវនេះសូមភ្ជាប់មកបន្តិចទៀតហ្មងព្រឹត្តរបស់យើងព្រមិញអេសាក៏មានព្រឹត្តរបស់យើងគឺចូលរួមជើងដូចគ្នាណាអស់ហើយតែស៊ីវើហ្វុនទ័របាទនេះឃើញម្សិលមិញគឺមានបារោះម្នាក់ដែលបានគូសរូបព្រះសម្ដេចព្រះរាមរដ្ឋមភាទេវីនឹងគ្រូប្រជាជាលក្ខតែពេលដែលគាត់គូសម្សិលមិញហ្នឹងគឺស្អាតមែនទេដូចគូសតាម iPad ទេសិពើចា៎បាទតាម iPad Pro នេះបងថាដាក់បន្តិចទៅដែលឃើញគាត់បានគូសម្សិលមិញតែក៏ពិតនិយាយមែនតើបើក្នុងបណ្ដាសង្គម Facebook បើសម្រាប់អារម្មណ៍សូឡាផ្ទាល់ក៏រំភើបដែរឃើញមានអ្នកដូឆេង cover ច្រើនហ្នឹងឯងដូ profile ហ្នឹងឯងដូ profile profile ហ្នឹងឆេង cover ដាក់រូបប្រជាជាលក្ខរបស់សម្ដេចព្រះរាមនរោត្តមបុប្ផា TV ដាក់ច្រើនមែនតើដាក់ចូលកាន់ទុកអីអីអញ្ចឹងគឺមានការជុំស្រស់ស្អាតបងនិយាយឲ្យចាំទៅបូសាលាភូមិវិចិត្រសិល្បៈចា៎នរណាក៏ស្គាល់ហើយនឹងគោរពឲ្យផ្ដោតតម្លៃដល់ព្រះអង្គដែរចា៎មែនតើណាតើចង់និយាយថាអញ្ចឹងសាលាបើតាមយើងអានជាប្រវត្តិរបស់សម្ដេចមកទោះបីគាត់មានវ័យរៀងច្រើនវស្សាក៏ប៉ុន្តែត្រង់ឈប់សម្ដែងប៉ុន្មានតែត្រង់នៅបន្តការបង្រៀនឥឡូវមើលវីដេអូរបស់ត្រង់ត្រូវគេនៅបន្តការបង្រៀនមករហូតនៅក្នុងសាលាវិចិត្រសិល្បៈនឹងឯងចា៎តែបានឈប់អត់ដែរបានសម្រាកទេប្រិមិត្តរបស់យើងគឺព្រះអង្គប្រឹងមែនទែនទៅបានស្រឡាញ់ពីមិញដូចតែសិពើនិយាយស្មានថាយើងមានអារម្មណ៍អញ្ចឹងតែម្នាក់ឯងតែមានអារម្មណ៍គ្រប់គ្នាមានអារម្មណ៍អញ្ចឹងមែនតាប្រិមិត្តរបស់យើងមានអារម្មណ៍ថាខ្លាចបាច់ខ្លាចបាត់បកូលចា៎មានអារម្មណ៍អញ្ចឹងពូខ្លះមានអ្នកចំនួនឬក៏មានអ្នកចិត្តស្រឡាញ់ដូចព្រះអង្គអញ្ចឹងហ្នឹងហើយអញ្ចឹងគឺអរគុណណាសម្រាប់ការចូលរួមការកាត់មរណៈទុកដូចជាការចូលរួមនៃការសោកស្ដាយទាំងអស់គ្នាព្រោះនេះគឺជាធនធានមួយដល់កម្រចា៎ចា៎ដែរនឹងមានណាបាទអរគុណតោះមកឥឡូវយើងសុំព័ត៌មានបន្តទៀតមកណាបាទតោះនោះសូឡាគាត់សុំរូបឲ្យគេដាក់បាទនេះរូបនេះស្អាតមែនទេគាត់គូសតាម iPad Pro ណាឃើញម្នាក់ប្រុសម្សិលមិញអើបងប្រុសតែគាត់គូសនេះបងប្រុសឲ្យឃើញក្មេងដែរបាទតែគាត់គូសនោះដូចមែនទែនគូសការត្រង់នៅមានបញ្ជន20ព្រះភាសាអូយព្រះអង្គនិយាយមែនទែនបើប្រភពទម្រងមុខខ្មែរហ្មងនារីខ្មែរចំឲ្យស្អាតទៅសិពើចាស្អាតមែនទែនឥឡូវសិពើមើលប្រភពរបស់ព្រះអង្គយូឥឡូវយើងសួរថាសង្កថារើតួឯកណាជំរុះទម្រងព្រះអង្គបានតែនិយាយមែនបើតួឯករបាំទេពអប្សរាព្រះរាជទ្រព្យសំទោស
តួឯករបាំព្រះរាជទ្រព្យនិយាយថានេះបានទម្រង់មុខតួឯកពិតប្រាកដមែនទែនអញ្ចឹងបាននិយាយថាតាំងពីជំនាន់ដែលមានរូបវិឆ័យជាលក្ខលើក្រោមសភុតើយើងទៅទិញទៅថាមានរូបវិឆ័យជាលក្ខរបស់ព្រះអង្គបានយើងយើបើអត់មានជើងយើពួកយើងចាំថាក្នុងមានភិកច្រើនមានរូប3នាក់ដឹងទៅរូបព្រះអង្គនៅមុខគេតែមកមានអមសងខាង2នាក់យើងចំណាំមើលព្រះមិនចាំបានទេដាក់លាយជាមួយអង្គរវត្តអីដាក់សភើអីស្រុតងូន160សំពោអីហ៎នឹងឲ្យឆៃហាក់អីជឿព្រះមិនចាំបានហើយរូបបច្ឆាជរៈរបស់ព្រះអង្គដែលយើងអ្នកណាក៏ស្គាល់គ្រប់គ្នាហើយស្អាតហើយយើងចង់ឃើញផ្ទាល់ចង់ដឹងពីជីវប្រវត្តិអីផ្សេងផ្សេងណាបាទនឹងឯងអញ្ចឹងថ្ងៃនេះគឺជាថ្ងៃដែលយើងសោកសៅក៏ដូចជាសោកសង្រេងហើយនឹងការចូលរួមកាន់មរណៈទុកសម្រាប់ព្រះអង្គដែលបានចូលទីបង្គត់បាទនឹងឯងគឺនៅពេលថ្មីថ្មីនឹងឯងជាដំណឹងមរណៈទុកមួយដែលធ្វើឲ្យវិជាប្រដ្ឋរបស់យើងនោះគឺម្នាក់ស្លុតចិត្តគ្រប់គ្នាតែម្ដងណោះបាទអរគុណតោះនឹងឯងបញ្ចប់ប៉ុណ្ណឹងណាមកឥឡូវយើងសុំព័ត៌មានមួយទៀតទេមនិតសុំព័ត៌មានឥឡូវមីគីសុំព័ត៌មានមួយតទៅនៅខាងផ្លូវថ្នល់វិញណាថាដែលបានផេកគេបានចុះផ្សាយថាភ្នំពេញនឹងមានផ្លូវថ្មជើងសម្រាប់អ្នកជិះកង់អ្នកដើរដែរចា៎នឹងឯងគឺគេៀបចំនឹងដែលផ្លូវដែលត្រូវជាកម្រងតែគេថានៅពេលអនាគតទេចានៅពេលអនាគតតែគេមានកម្រងអីតែគេចង់ៀបចំនឹងលើវិធីម៉ៅសេងតុងអូចាផ្លូវម៉ៅសេងតុងផ្លូវសន្តិមកចាមានរូបគេមានកម្រងមានអីហ៎មានជប់តាមគេបានហ្នឹងហើយចាផ្លូវថ្មជើងក៏ដូចជាផ្លូវសម្រាប់ម៉ូតូគេចែកគ្នាសម្រាប់កង់ចាហ្នឹងហើយតែផ្លូវហ្នឹងចង្អៀតចង្អីហ្នឹងមកថ្មជើងក៏លោកថាយើងអាចធ្វើស្ពានអាកាសអូនេះមែននេះសម្រាប់កង់ចង់មានបើផ្លូវមានកង់ក៏សូឡាសុខចិត្តជិះកង់ដែរណាចាបាទជិះកង់វាបានហាត់ប្រាណដើម្បីបានសុខភាពយើងមានន័យថាគេប្រិចផ្លូវហ្នឹងបន្ថែមហ៎បាទចាគម្រោងស្អាតនេះចាគម្រោងស្អាតតែនេះយើងមើលហើយមែនអាខាងគៀនដែរគេកាឡាខាងគៀនមើលហ្នឹងចាគេរៀបសាឡើងវិញហើយជឿថាគាត់ជិះលើដែរតែបើដាក់រូបជួយបុំជិះលើទៀតចង់ថាចាប់ចូលឡាមើលស្ពានជ្រោយច្បាមើលបាទគេដាក់រូបកង់3រូបម៉ូតូគេដាក់សិតដាច់ឡែកពីគ្នាបើសិនជាផ្លូវគេធ្វើនៅម្ដុំម្ដុំអីគេសាលាសេរីភាពមិនសួរគេដាក់លក់អគុយបាទអូដាក់លក់អគុយទៀតណោះមិនចឹងស៊ីបើព្រួយសាលាសេរីភាពបើសិនជាជាស្រួលបួលទេចុះគាត់អាចប៉ះឡៃលក់អគុយចាបើមិនចឹងកង្ហាក៏ដាក់នៅលើជើងយើងគាត់យកបដោតនឹងច្រមុះយើងអីទៀតចាវាមានចាស់ដែរហ្នឹងហើយគាត់ស្មានថាច្រមុះយើងដូចភ្លើងរុនដូចបាទរុនដូចភ្លើងចឹងមកកម្រងនឹងពេលណាដែរមកគេនេះពេលអនាគតនេះពេលអនាគតតែគេព្រោះតែផ្លូវនឹងដែលគេកាត់ទុកគឺផ្លូវនៅតែខាងផ្លូវវិថីម៉ៅសិនតុងបាទវិថីម៉ៅសិនតុងណោះបាទថ្ងៃប្រិមិត្តរបស់យើងនេះតែគម្រោងផ្លូវមកទៅស្អាតមកទៅអីប៉ុន្តែផ្លូវនឹងពេញសូឡាជឿថាបើធ្វើបានព្រោះឥឡូវបើខ្ញុំឃើញផ្លូវបានតើខ្លាំងតែមិនធ្វើផ្លូវទៅវត្តភ្នំហ៎អានេះស្អាតទេណាស្អាតចុះគេមាននេះបោះរងថ្ងៃតើសូឡាទៅវត្តភ្នំស្អាតមែនតើហ្មងឥឡូវខ្ញុំទៅសាមែនតើផ្លូវវត្តភ្នំមួយហើយនឹងផ្លូវមួយទៀតតាមមាត់ទន្លេចាក៏ស្អាតដែរឥឡូវឃើញថាផ្លូវមុខហាងខ្ញុំក៏ស្អាតដែររហូតដែរចាថាបើសិនជាផ្លូវទាំងអស់ហ្នឹងធ្វើនៅក្រុងហ្មងអីតែក៏ធ្វើនៅពោធិ៍សែនជ័យនៅកបោលអីបាទទៅរួចទេចាគោឆ្លងតិចមកស្ពាននៅចពោះវ័នគោឆ្លងតាបាទហ្នឹងគេធ្វើឥឡូវផ្លូវនេះគេថាដោតដាក់ស្រាប់គោផ្លូវស្រាប់ម៉ូតូអីផ្លូវស្រាប់អ្នកដែលគាត់ដើរអញ្ចឹងណាបាទចាគេដាក់លក់អីវ៉ាន់ហើយម៉ូតូឡានអីទៅចតពេញហ្នឹងហ្នឹងហើយហើយជួនកាលពេលយើងដើរគាត់មើលមុខយើងទៅថ្មាយហ្នឹងគេថាយើងប្លែកអីចឹងហើយស្ពានហ្នឹងគឺធ្វើចោលគ្មានអ្នកដើរទេបាទហើយអស់លុយលើមកគោកមែនតិចណាតែបន្ទោសមកពីរដ្ឋជើងដើរខ្លួនឯងដែរចាមែនបន្ទោសរដ្ឋឯណាបន្ទោសខាងណាអបតាទៅរដ្ឋហ្នឹងឯងនិយាយទៅវារួមសំគ្នាដែរចាពេលខ្លះយើងធ្វើរូបចេញមក 3D ដល់ពេលវាចេញមកមែនតើវា 4D វាអាចច្បាស់ពេកអីចឹងណាតែយើងចាំមើលសិនយើងជឿថាយើងទុកចិត្តលើគាត់ណាសិពើមនិតពួកពេលខ្លះមែនយើងក៏គំទាត់ថាអីគាត់ទៅមើលថារឿងសង្ឃរោងការថាលើផ្លូវចូលឲ្យមានមើលឃើញទេតែនៅតែមានចាហ្នឹងហើយដែលយើងនិយាយថ្ងៃមុនហ្នឹងមិនមែននៅទឹកដីពោធិ៍សែនជ័យទេសាលាគេចុះពីណាទេទឹកដីកបោលទេអូទឹកដីកបោលហ្នឹងបងពោធិ៍សែនជ័យគាត់ចុះឆែកមើលគាត់ថាអត់នៅទឹកដីបងអូនៅទឹកដីកបោលបាទអញ្ចឹងបានលោកពូហាមនិរិទ្ធគាត់បកស្រាយមកលឿនមែនទទួលបានឲ្យបងប្អូនបាទទទួលបានឲ្យបងប្អូនបានបន្ទុកក៏ផ្ញើមកទៀតក៏ថាមិនមែនទឹកដីគាត់ទេគាត់ធូរទ្រូងមកបន្តិចណាបាទកុំស្អីពោធិ៍សែនជ័យកុំអីពោធិ៍សែនជ័យអីចឹងណាតែឡើកាន់ហើយតែដល់ជឿចឹងថ្មីក៏ខ្ញុំជឿចឹងលោកពូខាងអភិបាលខណ្ឌពោធិ៍សែនជ័យក៏ចាប់ដើមធូរទ្រូងជាងមុនគាត់ថាជាលឺស្អីមិនស្រួលមិនអាញ់តែកបោលគាត់ចាប់ដើមធូរទ្រូងជាងមុនណាបាទអរគុណតែសុំនិយាយទីសិនរឿងពោធិ៍សែនជ័យនេះខ្ញុំឆ្ងល់ម្នាក់ពេលដែលចេញមកចង់ថាពេលចេញមក 3D មែនទេតែពេលធ្វើហើយចេញមកម៉ូ
ដូចមនិតនិយាយហ្នឹងវាចូល 4D 5D វាច្បាស់ជ្រុលវាលក្ខណៈសន្ធិដ្ឋស្រោបមកក្នុងភ្នែកគាត់ហ្មងណាហើយគេនិយាយថាសន្ធិដ្ឋស្រោបហើយវាសកេសកាចាហើយគេនិយាយថាផ្លូវហ្នឹងគេធ្វើហើយហេតុអីចាំបាច់ធ្វើអាពាក់កដាហើយឲ្យប្រជាពលរដ្ឋចុះទៅមិនម៉ូតូឡានបុកចាអាផ្លូវដែលគេដាក់ហ្នឹងគឺឲ្យប្រជាពលរដ្ឋដើរមិនមែនផ្លូវសម្រាប់ឡានសម្រាប់ម៉ូតូទេតែឡានគាត់ទៅជិះតើគម្រោងគេត្រូវហីតើផ្លូវហ្នឹងក៏ពិតគម្រោងគេត្រូវនេះបើមានរូបភាពបង្ហាញដាក់បន្តិចយត់ប៉ុន្តែហើយផ្លូវនោះមួយទៀតនោះសត្វសម្រាមក៏ក្រិចណាស់ខ្ញុំចាសាបើព្រលឹមឡើងមកជីទេពេញហ្នឹងអឺក៏ប៉ិតផ្លូវហ្នឹងក៏ប៉ិតយើងបន្ទោសរត់អត់ត្រូវទេផ្លូវគម្រោងគេត្រូវឈ្មោះស្ពានអាកាសអីស្ពានអាកាសអឺស្ពូវត្តហ្នឹងស្ពានឆ្លងភ្លៀនមែនស្ពានអាកាសផ្លូវហ្នឹងក៏ប៉ិតគេធ្វើត្រូវប៉ុន្តែដោយសារប្រជាពលរដ្ឋរបស់យើងគឺគាត់អ្នកនេះខ្លួនឯងទេផ្លូវហ្នឹងគឺគេអត់ឲ្យឡានចូលទេចាអាផ្លូវឡានផ្លូវម៉ូតូផ្លូវកង់ដែលជីហ្នឹងគឺអាផ្លូវកដាធំហ្នឹងឯងហ្នឹងហើយទៅផ្លូវមកឲ្យមានស្ពាននឹងស្ពានគេកន្លែងហ្នឹងចាំឲ្យហិនចាផ្លូវទៀតហ្នឹងគឺសម្រាប់ឲ្យប្រជាពលរដ្ឋដែលគាត់ចូលពីស្ពាននឹងគឺគាត់ដើរតែមិនមែនប្រជាពលរដ្ឋដើរទៅគឺឡានម៉ូតូទៅជីនៅក្នុងហ្នឹងហើយអ្នកលក់ហ្នឹងគឺគាត់លក់នៅនឹងទៀតហ្មងចាចុះវាចាល់ពេលដែលខ្ញុំជិះទៅផ្លូវហ្នឹងដំបូងខ្ញុំមានអារម្មណ៍ថាអត់យល់ចាព្រោះវារបាំងពោះទ្រូងផ្លូវបើស្របទៅវាដូច4វាពីតាំងយើងខកចិត្តនេះការគម្រោងគេចេញមកភ្លាមនេះគម្រោងគេឡើងស្អាតមែនទែននេះបងថាខ្ញុំដាក់ទៅនេះការគម្រោងគេភ្លាមណាតែជាមួយដល់ពេលហើយតែក៏ពិតដោយសារប្រជាពលរដ្ឋរបស់យើងគឺដែរទេដែលគាត់អ៊ីវ៉ាន់អីអញ្ញែអញ្ញៃចឹងនិយាយថាអត់ជួយសម្អាតហើយបើពេលនេះបន្ទោសតាគេស្ពានដាដាទេគាត់សឹកតែឆ្លងអាសួនហ្នឹងសាហាវណាស់គាត់សឹកតែដាក់ផ្លូវគេចង់និយាយថាអាកន្លែងនោះគឺគេមានត្រូវឲ្យឡានបើកឯណានេះឥឡូវបើយើងមើលតាមគម្រោងគេមែនតែនត្រូវអត់អាខាងនោះគឺអត់មានត្រូវឲ្យបើកទេអឺបន្តែគាត់ថារិះសានៅកន្លែងនោះតែបើតាមជាក់ស្ដែងកន្លែងគុលស្ពានដែលគេដាក់ដីក្រហមក្រហមនៅក្នុងគំរូកន្លែងហ្នឹងវាផ្លូវបេតុងហើយដូចជាមានរបាំងទ្រុងផ្លូវមួយទៀតចាបាទអញ្ចឹងបានថាអ្នកអត់ស្គាល់ភូមិសាស្ត្រហ្នឹងជីកទៅអត់ពេលដែលយើងជីកយើងភាំងហើយយើងអត់ដឹងថាកន្លែងណាសម្រាប់អ្នកដើរមែនតើហើយហេតុអីបានផ្លូវហ្នឹងរបាំងពោះទ្រូងផ្លូវឡើងពី2តង់បាទចាអញ្ចឹងអត់ដឹងថារបាំងតង់ទី1ធ្វើអីរបាំងតង់ទី2ធ្វើអីព្រោះទី1ទី2ឃើញសត្វតឡានទាំងអស់អញ្ចឹងឆ្ងល់ទៀតថាអ្នកថ្មើរជើងហ្នឹងគាត់ថ្មើរទៅដោយរបៀបណាចាំបើសង់ខាងគាត់សត្វផ្លូវឡានដែរហ្នឹងចាតែហ្នឹងក៏ចូលរួមខុសជាមួយនឹងខាងអាញាធរដែលគាត់នៅម្ដុំនឹងដែរបើគាត់ចុះដាក់រត់ប៉ុន្តែមកទៅបើបើសិនជាគាត់ធ្វើឲ្យមមទៅហ្នឹងហើយបើគាត់ធ្វើក៏គាត់អក្រក់មិនធ្វើក៏គាត់អក្រក់អញ្ចឹងធ្វើហ្មងតែដើម្បីស្អាតថ្ងៃក្រោយគេគួរទយល់ទេហ្នឹងហើយបើគាត់នៅតែអេហេអេមហេអេមហេអ៊ីមហេអ៊ីមហេហ្នឹងអេមហេអេមហេហ្នឹងហើយឥឡូវបងមានវីដេអូអាចស្ដាយឥឡូវហ្នឹងពូឃើញតែស្ពានហ្នឹងគេរិះគន់ច្រើនគាត់ថាជាច្រើនលើគេលេងដើរហើយហ្នឹងគាត់ថាគេលៀនឆ្លងនេះទីមួយដោយសារដាក់ងឹតពេកថាមានចោលផ្លោលើហ្នឹងទៀតអត់លើគេនិយាយអត់ទេមែនតើណាគាត់មានប្រិមត្តចូលរួមតាធ្លាប់មានអ្នកផុសក្នុង Facebook ហើយក៏មានអ្នកចូលរួមដែរថាពេលយប់អត់ហ៊ានដើរនឹងដោយសារថាផ្ទាំងប៉ាណូធំធំនឹងវាបាំងលើនឹងអញ្ចឹងពួកអាណាចារតែធ្វើអីទៅនឹងក៏យើងមើលអត់ឃើញដែរអញ្ចឹងទោះឮថាក្មេងសាសនាធ្លាប់មានគេវាយយកលុយនៅម្ដុំនឹងដែរនៅកន្លែងស្ពាននឹងអញ្ចឹងណាអញ្ចឹងជាហេតុមួយធ្វើឲ្យគាត់លែងហ៊ានដើរលើនឹងដែរនិយាយទៅសុកខ្មែរយើងហ្នឹងនៅពេលដែលស្ពានបង្កើតមកភ្លាមភ្លាមសេរីស្ពានអាកាសគាត់អត់តន់សម្របទេហ្នឹងហើយគាត់អត់តន់សម្របទេហើយគាត់ក៏ចាយវាធ្លាប់មានព័ត៌មានគាត់នៅផ្លាត់នៅលើស្ពានអាកាសដែរហ្នឹងហើយសេរីគីម៉ូតូយើងអញ្ចឹងតែអាស្ពានក្រោមដីគេខំធ្វើឲ្យហើយវាមានលេខទឹកផងទី1ទី2នេះវាមានចូលទៅផ្លាំនៅក្នុងនឹងទេចាចាំបាច់ចាំបាច់ថាតើស្ពានអាកាសអីសិពៅសាឡាចាំអាហារដូចសិពៅញ៉ៃអញ្ចឹងស្រុកខ្មែររបស់យើងភាគច្រើនប្រជាប្រដ្ឋគាត់អត់ចូលចិត្តសម្របទេទោះបីដឹងថាហ្នឹងគេដាក់មកវាត្រូវក៏ដោយតែសំខាន់អត់ទេខុសទម្លាប់ខ្ញុំត្រូវតតវ៉ាសិនដោយផ្លូវ271កាលមុនមានរបាំងពោះត្រង់ផ្លូវមកពីណាលោកស្រាប់តាមានថ្ងៃណាក៏ ABC ទទួលរឿងប៉មមាននឹងដាក់ដោយសារតែគាត់ឆ្លងចូលទីអត់គាត់កើតគាត់អត់អាចជិះហួសទៅមុខបន្តិចហើយគាត់បត់ត្រឡប់ក្រោយឬក៏មកចេះដាច់ខាតផ្លូវកន្លែងនឹងមានខ្ញុំត្រូវទៅចោះតាមផ្លូវនឹងបាទបច្រាស់គួរបច្រាស់ដែរចា៎រូបភាពលើកម៉ូតូកូនទាកឡងហ្នឹងហើយលើកកឡងទៀតចា៎បាទអរគុណច្រើនណាស់ប្រិមិត្តរបស់យើងអញ្ចឹងនេះគឺយើងលើកព័ត៌មានហ្នឹងត្បូងហ្នឹងគឺយើងថានៅខាងផ្លូវរដាំទេណាផ្លូវចាក់រដាំតែផ្លូវម៉ាស៊ីតុងសំតុងតែថាគេនឹងរៀបចំមានផ្លូវសម្រាប់ជីកកង់ហើយផ្លូវសម្រាប់ថ្មើរជើងឲ្យមានរបៀបរៀបរយជាងមុនហើយគឺយើងទាញទៅពោសានចេញទៅទៅពួកយើងចង់ទីឲ្យប្រិមិត្តរេស្តាប់បាននឹងថាគ្រប់យ៉ាងមិនមែនចាំតែរត់គួយតែខុសហើយណាតោះតែយើងចូលរួមសម្របដូចគ្នាទៅដូចមិននិយាយទៅតោះតែយើងចូលរួមផង50 50បើខាងរត់ក៏ព្យាយាមព្រឹងតឯងហើយគាត់ព្យាយាមហត់ដៃឲ្យយើងកាន់តោមកយកព្រងឥឡូវសួរថាអញ្ចឹងបើសិនជាយើងអត់ចូលរួមយើងធ្វើមិនអីឥឡូវសួរថាអ្នកដែលគាត់មើលការខុសត្រូវឬក៏អ្នកដែល
គាត់ធ្វើការរត់ហ្នឹងប្រហែលណែឲ្យមកប្រៀបធៀបជាមួយនឹងប្រជាប្រដ្ឋប្រហែលណែអញ្ចឹងយើងយកចែកទៅអាចប្រជាប្រដ្ឋរបស់យើងរាប់រយនាក់ស្មើនឹងអាញាធរតែម្នាក់ទេបាទអញ្ចឹងតើតើវារួមចំណាយពីយើងហ្នឹងហើយអរគុណតលិចសូមសម្រាប់សិននៅក្នុងកម្មវិធីเนาะចាពីកម្មវិធីសំពេសម្រាប់តើបផ្លែទេលោកអ្នកដែលគាត់ចង់ខំនៅផលិតផលវិសិគ្រប់មុខគ្រប់ផលិតផលទាំងអស់ណាពីព្រលឹមនេះតើយើងមានសេវាកម្មនឹងជូនណាទេតើតើមកបានលេខរបស់លោកសាឡាសំដាប់499 499 ឬមកក៏លោកអ្នកឯតតងមកលេខសេពើ0878 3232 3 អរគុណច្រើនពីកម្មវិធីសុភ័យសម្រាប់មួយ present ទីប៉ិតចរៃភ្នំពេញមានក្រុមបច្ចៈមណ្ឌិតជំនាញការវៀតណាមឯកទេសខ្ពស់មកពីមន្ត្រីទូរស័ព្ទដៃឈានមកគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវធ្មេញធ្មេញមានកំណកកំបោរឈាមតាមអញ្ចាញធ្មេញឈឺធ្មេញនិងរាគស៊ីធ្មេញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកធ្មេញមកជូឡាអាចជួយលោកអ្នកបានថាមកធ្មេញមកជូឡាជាអ្នកឯកទេសបំបាត់ក្លិនមាត់ថ្នាំដុសធ្មេញមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រីធ្មេញឈាមតាមអញ្ចាញធ្មេញរាគស៊ីធ្មេញឈឺធ្មេញធុំក្លិនមាត់និងធ្វើឲ្យធ្មេញសរបែបធម្មជាតិដូច្នេះលោកអ្នកអាចកុំងទិញបានតាមរយៈលេខទូរស័ព្ទ012 816 671 070 85 50 80 097 98 93 733មានថ្នាំដុសធ្មេញមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតា